Yeah. ខារយៈពេលបីថ្ងៃបាត់ដំបងឬប្រទីមានជ័យអូនកំភៃសបាយអោយអរដៃតាមស្រុកតាមភូមិបងនឹងណោះអូនទៅមើលគេរាប់ជុំកសារវ័នអូនណៃក៏ប្រកាន់ចូលរាំកំសាន្តបើអូនមិនចេះទុកឲ្យបងនេះបង្ហាត់កលយាណាស់បែបប្រាន់ស្រីសបាយអោយអរដៃរាំឲ្យដៃមើលណោះលោកតាហើយនឹងលោកគេក៏ចូលរាំដែរអបអរសាទរពិធីបន់ថ្ងៃចូលឆ្នាំខ្មែរបែកដែរសបាយទេមានស្នាបើអូនមិនប្រកាន់ឆ្នាំក្រោយបងនឹងឆ្លៀតនាំអូនមកទៀតរាំសារវ័នហ៎ ខ្ញុំវិញអត់លឹកយូរយូរហើយឡើងរងាក៏ចង់បានពងាមកនៅរងក្បែរសារវ័នថ្ងៃចូលឆ្នាំខ្មែរមានស្នេហ៍អូនសុំណាស់ស្រីរៀងរាវដូចគេអរ៉ៃចូលនៅឯអូនរងក្បែរខ្មែរបងបញ្ចាំចិត្តមេត្រីបងនឹងចូលស្ដីក្រោយចូលឆ្នាំ